សម្រាប់បងប្អូនដែលបានប្រើប្រាស់ទូរស័ព្ទ iPhone ហើយយើងមិនបានដឹងឬក៏ចាប់អារម្មណ៍ទៅលើចំណុចមួយចំពោះការលុបរូបភាពឬក៏វីដេអូចេញពីទូរស័ព្ទឬក៏បងប្អូនភ័ន្តច្រឡំទៅលើការលុបហើយយើងអាចទាញយករូបភាពឬក៏វីដេអូនោះមកប្រើការវិញបានដោយការចូលទៅក្នុង app ប្រើប្រាស់ផងដែរតោះសូមបងប្អូនចូលរួមទស្សនាជាមួយវីដេអូរបស់ខ្ញុំបាទទាំងអស់គ្នាឥឡូវសូមបងប្អូនចូលមកដល់ក្នុង gallery របស់យើងបន្តមកទៀតបងប្អូនចូលជ្រើសរើសទៅលើរូបភាពមួយណាដែលយើងចង់លុបចោលឬក៏ពេលខ្លះបងប្អូនចូលទៅលុបទៅលើរូបភាពនោះគឺយើងច្រឡំថិចទៅលើរូបភាពដែលយើងអត់ចង់លុបចោលទេឥឡូវយើងរើសមើលឲ្យអស់មកសម្រាប់រូបភាពណាដែលយើងគិតថាយើងអត់ចាំបាច់ទុកប្រើការឬក៏វាអត់សំខាន់ឬក៏យកពេញចិត្ត